ទូរទស្សនិកជនវគ្គនេះគឺជាវគ្គចុងក្រោយយើងខ្ញុំនឹងភ្ជាប់ទូរស័ព្ទទៅភ្នាក់ងាររាយការណ៍នៅតាមបណ្ដាខេត្តមួយចំនួនទៀតហើយដំបូងភ្ជាប់ទូរស័ព្ទទៅភ្នាក់ងារប្រចាំការនៅក្នុងខេត្តក្រចេះជួបនឹងលោករដ្ឋសុភកុលជួនលោកសុខាសូមជួយបាទអរគុណលោករដ្ឋជំរាបសួរបាទដល់លោកជំរាបសួរលោកសុខានិងលោកបុត្រាបាទបាទលោករដ្ឋតើមានភ្លៀងទេកាលពីយប់មិញនឹងព្រឹកហ្នឹងនៅខេត្តក្រចេះសម្រាប់ខេត្តក្រចេះតាំងពីម្សិលមិញរហូតនឹងថ្ងៃនេះមិនមានភ្លៀងទេលោកសុខាបាទអូប្រពៃជាងគេអញ្ចឹងឥឡូវមានរឿងអ្វីរាយការណ៍ពីក្រចេះមកលោកបាទសម្រាប់ខេត្តក្រចេះទឹកនេះខ្ញុំបាទមានសេចក្តីរាយការណ៍ស្ដីពីផ្លូវដែលធ្វើដំណើរទៅកាន់តំបន់រមណីយដ្ឋានធំធំក្នុងខេត្តរងការបាក់ស្រុតជាង100ម៉ែត្រដែលចូលទៅក្នុងទន្លេបាទអូបាក់នឹងថាតើស្ថានភាពបាក់នឹងរបៀបមិនសូមអញ្ជើញរៀបរាប់បាទបាទដល់ផ្លូវក្រាលគ្រោះកៅស៊ូប្រវែងជាង100ម៉ែត្រនៅតាមបណ្ដោយមាត់ទន្លេមេគង្គស្ថិតក្នុងឃុំថ្មក្រែស្រុកចិត្តបុរីខេត្តក្រចេះនេះត្រូវបានរងការបាក់ស្រុតចូលទៅក្នុងទន្លេប៉ុន្តែមិនបណ្ដាលឲ្យមនុស្សណាម្នាក់រងគ្រោះថ្នាក់នោះទេហើយនឹងធ្វើមិនស្ទាន់មិនបានធ្វើឲ្យប៉ះពាល់ទៅដល់លំនៅឋានរបស់ពលរដ្ឋដែលរស់នៅក្នុងនោះផងដែរបាទបាទផ្លូវមួយខ្សែនេះជាផ្លូវជាតិលេខ377ដែលជាផ្លូវចាស់លំនាំផ្លូវចាស់តាំងពីសម័យជំនាន់បារាំងមកម្ល៉េះបាទដែលមានប្រវែង36គីឡូម៉ែត្រចេញពីទីរួមខេត្តកញ្ចេះឆ្ពោះទៅកាន់ស្រុកសំបូរដែលជាផ្លូវដ៏សំខាន់សម្រាប់ធ្វើដំណើរនិងបម្រើឲ្យវិស័យទេសចរធំធំមួយចំនួនក្នុងខេត្តកញ្ចេះដូចជារមណីយដ្ឋានតំបន់ទេសចរអន្លង់សោតរមណីយដ្ឋានទឹកជួរទន្លេមេគង្គ7និងរមណីយដ្ឋានវត្តសសរ100ក្នុងស្រុកសំបូរនិងរមណីយដ្ឋានដទៃទៀតនៅក្នុងស្រុកសំបូរបាទបាទលោករដ្ឋថាតើបាក់ស្រុតនេះប្រវែងប្រមាណដែរលោកបាទបើតាមការជាក់ស្ដែងផ្លូវនេះបាក់ស្រុតមានប្រវែង150ម៉ែត្របាទហើយក្នុងនោះផ្លូវទាំងអស់ដែលទទួលរងដែលប្រឈមនឹងការបាក់ស្រុតទាំងអស់នេះមានចម្ងាយ436ម៉ែត្របាទប៉ុន្តែការផ្លូវដែលមានចម្ងាយ286ម៉ែត្រនេះទាំងសងខាងនេះគឺកំពុងតែប្រឈមនឹងការបាក់ស្រុតដែរបាទរហូតមកដល់ពេលនេះថាផ្ទះបងប្អូនប្រជាពលរដ្ឋនៅប្របផ្លូវនឹងប្រមាណខ្នងដែលត្រូវរុះរើចេញបាទសូមបញ្ជាក់ផងដែរដែរបន្ទាប់ពីការថែនេះឯកឧត្តមអភិបាលខេត្តឯកឧត្តមសចម្រុងលោកក៏បានអញ្ជើញចុះទៅពិនិត្យបន្ទាប់ពីការថែព្រ្លៀមនោះហើយបានឯកឧត្តមបានបញ្ជាឲ្យកងកម្លាំងនគរបាលចូលទៅធ្វើសវត្ថិភាពជូនដល់ប្រជាពលរដ្ឋក្នុងការធ្វើជាថាចរនៅទីនោះតែម្ដងហើយកាលពីម្សិលមិញនេះកម្លាំងនគរបាលនិងកម្លាំងយោធាខេត្តនេះក៏បានចុះទៅជួយរុះរើផ្ទះប្រជាពលរដ្ឋចំនួន4ផ្ទះបាទដែលនៅស្ថិតនៅជួរមាត់ទន្លេនេះដែលប្រឈមនឹងទទួលរងគ្រោះថ្នាក់នេះតែម្ដងបាទរហូតដល់ពេលនេះអាជ្ញាធរជំនាញលោកបានសន្និដ្ឋានច្បាស់ហើយនៅថាបាក់ស្រុតនេះវាមិនដាល់មកពីរឿងអីសំខាន់ជាងគេនេះបើតាមការអានរបស់លោកហេងរតមូរីដាប្រធានមន្ទីរធនធានទឹកនគរបាលនិយមខេត្តលោកបានបញ្ជាក់ប្រាប់ទូទៅហងមាយើងឲ្យដឹងថាកាលពីព្រឹកមិញនេះថាដោយសារតែឆ្នាំទៅនេះមានទឹកដំឡើងខ្ពស់បាទទឹកឡើងខ្ពស់ដែលធ្វើឲ្យរបបចរន្តទឹកនេះបានផ្លាស់ប្ដូរបុកមកចំទីនេះខ្លាំងហើយទីទីនោះបណ្ដាមកទីប៉ុន្មានអាទិត្យក្នុងខែមុននេះភ្លៀងធ្លាក់ខ្លាំងជាច្រើនអាទិត្យបាទហើយភ្លៀងធ្លាក់ជាច្រើនមេធំធំដែលធ្វើឲ្យផលប៉ះពាល់ទៅដល់ការបាក់ស្រុតនេះដែរប៉ុន្តែបើតាមការអាងរបស់អ៊ំចាស់ចាស់ដែលរស់នៅក្នុងតំបន់នោះដែលមានអាយុច្រើនហើយគាត់ថារាប់សិបឆ្នាំមកហើយគាត់បានសង្កេតឃើញថាការបាក់ស្រុតដីនៅតំបន់ឃុំថ្មក្រែនេះឃុំថ្មក្រែនេះតែម្ដងគឺមានលំនាំបានឃើញសង្កេតឃើញមានទឹកហូរពីក្រោមដីហ្នឹងឆ្ពោះទៅកាន់ទន្លេបាទដែលជាច្រើនរាប់សិបឆ្នាំមកហើយប៉ុន្តែការបាក់នេះបាក់ស្រុតនេះជាបន្តបន្តិចបន្តួចទេប៉ុន្តែដំណាក់កាលចុងក្រោយកាលពីថ្ងៃ1ម៉ោង1កន្លះរសៀលថ្ងៃទី1វិច្ឆិកាកន្លងទៅនេះដែលហេតុការណ៍នេះបានកើតឡើងគាត់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយគាត់បានធ្វើដូចជារំភើបយ៉ាងខ្លាំងឡងគ្នាពេកខ្លាចជាគុណពេកដោយសារការបាក់ស្រុតនេះមានទំហំធំធេងពេកបាទបាទចុងក្រោយថាតើសមត្ថកិច្ចលោកនឹងចាត់ចែងយ៉ាងម៉េចតទៅទៀតដើម្បីបញ្ជារាល់ឧបទ្ទវហេតុកើតឡើងដល់បងប្អូនប្រជាពលរដ្ឋនៅតំបន់នោះបាទនេះបើតាមគោលការណ៍របស់អភិបាលខេត្តបានចាត់ឲ្យក្រមនគរបាលនិងកងកម្លាំងយោធានេះទៅប្រចាំការដើម្បីត្រៀមលក្ខណៈដើម្បីជួយសង្គ្រោះនៅពេលដែលបាក់ជាយថាហេតុជាបន្តទៀតណាបាទប៉ុន្តែបើតាមលោកស្រីស្រស់ប្រធានមន្ត្រីសាធារណការខេត្តនេះលោកពលបានអះអាងដែរថាមន្ត្រីនឹងមានគោលការណ៍នៅថ្ងៃនេះបាទមានការឈូសឆាយផ្លូវវាងដើម្បីបំរើឲ្យប្រជាពលរដ្ឋចរាចរណ៍នឹងពិសេសនោះគឺឲ្យប្រការភ្ញៀវទេសចរធ្វើចរាចរណ៍ដើម្បីទៅទស្សនាតំបន់រមណីយដ្ឋាននៅក្នុងស្រុកសំបូរនេះតែម្ដងបាទបាទ
អរគុណលោករដ្ឋដែលបានធ្វើសេចក្តីរាយការណ៍អំពីករណីនេះជំរាបលាលោកបាទសូមអរគុណសូមជំរាបលាបាទជំរាបលាបាទសូមអញ្ញាតជូនទៅលោកបត្រាបន្តចុះបាទអរគុណសូមជប់ទូរស័ព្ទទៅភ្នាក់ងារមករូបចុងក្រោយលោកកាំងរីប្រចាំការនៅក្នុងខេត្តបាត់ដំបងវិញជំរាបសួរលោកកាំងរីបាទជំរាបសួរលោកបត្រាលោកកខបាទជំរាបសួរបាទព្រឹកនេះនៅខេត្តបាត់ដំបងអាកាសធាតុយ៉ាងណាដែរទៅព្រោះថារាជធានីភ្នំពេញគឺភ្លៀងធ្លាក់គ្រាន់យ៉ាងគ្រាន់បើគូសំដែរលោកបាទបាទលោកបត្រាតាំងពីម៉ោង6រហូតមកដល់ពេលនេះគឺទៀងបានធ្លាក់រលឹមជាប់ខាងដងហើយពេលនេះមេកំពុងតែខ្មៅងឹតខាងដងបានតែគឺងឹតមិនទាន់មានបើកពលឺថ្ងៃទេបាទហើយព្រៀងមករលឹមជាប់រហូតតែម្ដងណាបាទបាទអរគុណហើយព្រឹកនេះមានអីជម្រាបជូនសូមអញ្ជើញបាទព្រឹកនេះខ្ញុំមានសេចក្តីរាយការណ៍មួយបាទការគោរពវិន័យទូនីតិនិងគោរពច្បាប់ជាភារកិច្ចចាំបាច់របស់មន្ត្រីនគរបាលជាតិបាទបាទសូមអញ្ជើញលំអិនបាទលោកបត្រាបាទថ្លែងនៅក្នុងពិធីផ្សេងភារកិច្ចតែងតាំងតំណែងនៅបំពាក់ឋានន្តរៈសាជូនដល់មន្ត្រីរដ្ឋបាលជាតិនៃស្នងការនគរបាលខេត្តបាត់ដំបងថ្នាក់ស្នងការរងថ្នាក់នាយនាយរងកាយឡ័យជំនាញថ្នាក់អធិការក្រុងនិងស្រុកសរុបចំនួន196នាក់កាលពីរសៀលចុងសប្តាហ៍កន្លងនេះបានឯកឧត្តមនាយឧត្តមសនីឯកចាក់ធានអគ្គស្នងការរងនគរបាលជាតិបានមានប្រសាសន៍ថាការគោរពវិន័យទូរទីនិងគោរពច្បាប់ជាភារកិច្ចចាំបាច់របស់មន្ត្រីនគរបាលជាតិបានហើយនៅក្នុងនោះឯកឧត្តមបាននាយឧត្តមបានបន្តថាដោយសារកន្លងមកមានមន្ត្រីនគរបាលមួយចំនួននឹងអសកម្មក្នុងការងារឈប់មិនមានមូលហេតុនិងមានមូលហេតុជាបញ្ហាមួយដែលក្រសួងត្រូវគ្រប់គ្រងឲ្យបានវត្តចត់លើកម្លាំងនិងបំពេញតែបទឲ្យបានត្រឹមត្រូវក្នុងការឈប់ឬក៏អវត្តមានបានហើយមន្ត្រីនគរបាលថាគាត់ធ្វើខុសនីតិវិធីដូចជាការខាត់ខ្លួនជនសង្ស័យដល់នឹងមានការអញ្ញាតពីវិរិយអញ្ញាជាតាមការមិនគោរពទូនីតិដែលខ្លួនបានខាត់ពីមន្ត្រីនគរបាលយុតិធម៌បានហើយនេះអាចណៃបន្តថាមន្ត្រីទាំងអស់ត្រូវអនុវត្តឲ្យការងារបានមើលមកបំផុតតែទោះជាយ៉ាងណាមន្ត្រីទាំងអស់នោះភាគច្រើនក៏តែមានជំនាញនិងបទពិសោធន៍ខ្លាំងបោះល្មើសព្រមទាំងនិងបទឧក្រិដ្ឋបច្ចុប្បន្ននេះមានការខុសចោលបើប្រៀបធៀបនឹងឆ្នាំកន្លងមកបាទហើយបើមានកម្រាបើមានសណីកាលឡើងក៏ជំនាញបង្ការបានពីបន្តទៅបន្តដែរដើម្បីការពារសន្តិសុខជូនប្រជាពលរដ្ឋបាទហើយនៅក្នុងនោះឯកឧត្តមនាយឧត្តមសណីបានបន្តសង្កត់ធ្ងន់ថាមន្ត្រីទាំងអស់តាមសហការជាមួយមន្ត្រីសោះដើម្បីយកចិត្តទុកដាក់លើគោលនយោបាយគុំគុំមានសមត្ថភាព9ចំណុចដែលបានខាងខ្លាដូចជាបោះល្មើសដែលបច្ចុប្បន្ននេះលើបត្រាឃើញហើយបាទគឺបោះល្មើសគឺទំនើបំផុតគឺគេប្រើតាមប្រព័ន្ធបច្ចេកវិទ្យាតាមតែជាដំណើរបាទគឺជាការបោកប្រាស់ប្រជាពលរដ្ឋហើយការជួញដូរមនុស្សឆ្លងដែនខុសច្បាប់ដូចជាការចងាចរដោយដុល្លារខ្លែងខ្លាយដែលមិនធ្លាប់មានពេលនេះបង្ក្រាបបានហើយល្បែងស៊ីកងគ្រប់ប្រភេទបាទតែនឹងគ្រឿងមានជាដើមបាទហើយនៅក្នុងនោះបាទសូមបញ្ជាក់បន្តិចទៀតបាទការដំឡើងអន្តរជាតិនេះគឺអាចដល់បានតថាការស្ទេភារកិច្ចនេះគឺថាតម្រូវទៅតាមជំនាញនឹងធ្វើយ៉ាងណាឲ្យសមស្របទៅតាមអំណាចរបស់ខ្លួនដែលប្រជាមន្ត្រីនគរបាលត្រូវអនុវត្តត្រូវគោរពឲ្យបានមើលម៉ាត់បាទដើម្បីរួមចំណែកក្នុងការកសាងសន្តិសុខជូនប្រជាជាតិនិងប្រជាពលរដ្ឋបាទបាទអរគុណលោកកាំងរីជម្រាបលាលោកបាទអរគុណលោកបត្រាលោកសុខៈបាទបាទទរិយសេកជនជាទីមេត្រីពេលវេលាបានមកដល់ទីបញ្ចប់ទៅហើយមិនអាចបន្តបានទេស្អែកយើងជួបគ្នាចាប់ពីម៉ោង6ព្រឹកតទៅទៀតហើយជាបន្តនោះសូមជូនព្រះទៅលោកមិរិទ្ធីអ្នកនាងសិលាជំរាបជូនព័ត៌មានគ្រោះថ្នាក់ចរាចរណ៍បាត់ល្មើសផ្សេងៗដែលកើតឡើងក្នុងសង្គមជាពិសេសរឿងធ្លាក់ដែកនៅវងមូលនាងកុំហ៊ីងពីសំណង់ជុំវិញស្តាតអូឡាំពិកបណ្ដាលឲ្យស្ត្រីម្នាក់បានធ្លីខួរស្លាប់នៅនឹងកន្លែងតើរឿងនោះវាយ៉ាងម៉េចខ្លះទៅទៀតលោកមិរិទ្ធីនឹងលម្អិតអំពីបញ្ហានេះនៅពេលនេះខ្ញុំបាទទូសុខៈខ្ញុំបាទឈឿនវត្រាសូមអរគុណសូមគោរពលាស្អែកជួបគ្នាបន្តទៀតបាទ